ចុះមិនមានអ្នកក្រៅមកចុះក្នុងភូមិកន្លងទៅចូលកាត់ចឹងអើម៉ៃអាទិញនំពៀមួយ ហើយនឹងតុកស៊ីយប់មែនទេ ហ្នឹងហើយយប់ឡើងគេមកជាមិនស៊ីអឺយប់ឡើងមិនភ្លេចចាក់សោចាក់អីស្រួលហើយបើទ្វារប្រអួយផងបាយចំពៀហ្នឹងដូចអ្នកក្រៅនឹងតែឃើញមកចុះក្នុងភូមិចឹងសួស្តីបងកំឡុងវេចូលកាត់ចឹងគេឲ្យអ្នកក្រៅចូលក្នុងភូមិណាបងឯងចាប់ទៅវិញមិនដល់ល្ងាចបងទៅវិញឲ្យហើយបងយប់ហ្នឹងគេបិទទ្វារលេងឲ្យចេញណា ឡានពួកខ្ញុំខត់នៅឈៀដារ៉ដែលភូមិក្នុងភូមិនោះគឺមានមនុស្សសឥឡូវនេះហើយទៅវិញកុំតណែហើយសុំស្នាក់នៅសិនមកណាចាំពេលគេបាយធ្វើវិញពួកខ្ញុំនឹងទៅ អូខេអញ្ចឹងសារតែខ្ញុំសើបានអញ្ចឹងមកតាមខ្ញុំមកចឹងតែខ្ញុំនៅរៀងឆ្ងាយរត់ហត់បន្តិចណានេះដល់តែខ្ញុំហើយចាប់ចូលមកមិនតន់យប់លឿនលឿនលឿនបងប្រុសអាចគេងលើសាឡុងបានហើយចាអាចគេងនៅក្នុងបន្ទប់របស់ខ្ញុំបាន ភូមិណាមចេកហើយមិនសឹកតែទីងមកចឹង តោះយើងទៅដើរលេង តោះតោះដល់លេងណា ជុំហើយមិនឡានមកខូចកដាព្រៃចឹង ឈរមកយកចឹង តោះសាដើរតែមួយចិត្តហ្នឹងក្រែងលោកមានភូមិហើយគេមកជួយ មកនៅនោះមានភូមិមួយភូមិណាមចេកហើយមិនសឹកតែទីងមកចឹង អូភូមិដើមចេកតើយើងចុះក្នុងសុគីមើលអី ភូមិអីមានមនុស្សចឹងឃើញតែទីងមកអូយណាមួយថ្ងៃនេះឃ្លានណាអឺមហូបតែយើងចូលញ៉ាំសិននេះ ញ៉ាំអីបើអត់មានអ្នកលក់ផងហ្នឹង យើងញ៉ាំសិនទៅឃ្លានចង់មកហើយញ៉ាំទុកលុយឲ្យគាត់ទេ អូខេញ៉ាំម្នាក់ឯងចឹងបកឃ្លានផង អូខេទុកលុយឲ្យគាត់ទៅយើងរៀបធ្វើដំណើរទៅទៀតឥឡូវធ្វើមិនទៀតបាទដើរអត់មានជុំមនុស្សមួយណាអឺ ចុះមកអូនឯងចង់ជិះកង់ពុកយើង អឺមីហមិនមកឈរលន់ដល់កណ្ដាលខ្ញុំចឹង ខ្ញុំក្រាក្រាឲ្យហើយអាចគេងបានតែខ្ញុំមានរឿងសំខាន់មួយចង់ប្រាប់ដោយសារនេះជារដូវចូលកាត់ចឹងអ្នកភូមិគេទៅស្រែអស់ហើយមានតែកូនក្មេងឯងដែលនៅចាំផ្ទះអញ្ចឹងយប់ឡើងគេឲ្យជាងក្រៅណាយប់ហើយតោះយើងទៅគេង អើយវាតែឃ្លានណាស់នេះគេអត់លក់សោះអ្នកម្នាក់គេដេកលក់ស្ប៉ាប៉ះលេងនេះទៅរកឲ្យញ៉ាំនៅចក្រានបាយមើលសិននៅសល់ឲ្យគេញ៉ាំខ្លះណោះអីយ៉ាមានមីដែរតាស្រស់មីញ៉ាំហ្មងតាចាំបើកប្អូនឲ្យវាមានខ្យល់ចិញ្ចូលសិនជុំមិនមានកូនក្មេងអង្គុយលេងក្រៅផ្ទះចឹងហឹមហើយទៅតាណាណាព្រោះអត់មានណាគេនៅផ្ទះមើលមីអូននឹងដឹងមីអូនតាណាបាត់ហើយមីអូនជុំមកឯងឈរលំដូងចឹងយ៉ាត់ធ្លាមីអូនព្រោះថ្នាក់ណាចុះទៅអឺជុំមិនលិចបាត់ចឹងមីអូន ជុំលេខជុំព្រមបានចឹងអូយឡើងភ្ញាក់ពើដល់មកគេស្មែចឹងឡើងភ្ញាក់អត់ ហើយមកចេញមកក្រៅចឹងគេអត់ចាញ់ទេណាតោះឆាប់ចូលក្នុងវិញ តែមុននឹងឃើញក្មេងមួយរត់មុនដោ ហើយជាសបាគ្នាអីព្រោះអីគេអត់ចេញពីផ្ទះផងហ្នឹងបើខ្លាចគេញ៉ាំហ្នឹងអញ្ចឹង តោះលឿនណាស់ថ្ងៃលិចហើយងាប់ចូលពីលើភ្នំអត់តន់ អូយដេកតន់ចាយផងឥឡូវព្រឹកតែនេះអូយបងបងងើបលឿនមែនប្រញាប់ទៅណាមែនបង យប់មិញ research ឃើញកន្លែងណាលេងនៅនឹងស្អាតច្រើនណាអញ្ចឹងអាហ្នឹងប្រហែលជាចង់ដើរលេងឲ្យហើយកុំឲ្យខាតជើង ហ្នឹងហើយបងតែត្រូវមកផ្ទះវិញមុនថ្ងៃលិចណាបាយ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  នៅភូមិនេះមានភ្នំខ្ពស់ស្អាតណាស់ណាផ្លូវខាងមុខដូចឃើញមានប្រាសាទតើយើងចូលមើលលេ អូតែសភាពនៅនឹងស្អាតណាតោះថតរូបសិនអី អូមើលរូបចម្លាក់នេះឡើងស្អាតហ្មងណាដូចគ្រីបហឺតើយើងដើរទៅមុខទៀតដូចឃើញមានកន្លែងហែលទឹកហ៎គួយមើលទៅជាមិនដឹងទេគឺថ្ងៃលិចស្អាតណាស់ណា អូអាឡ័យក៏ដើរលេងល្ងាចបាត់ហើយទៅតែមួយតន់ហើយខ្ញុំសាក់ដើររមើលទៅចិត្តនេះសិនក្រែងមានផ្ទះណាដែលគេឲ្យយើងស្នាក់នៅស្វ័យមួយយប់ មានតែមួយតែតែនឹងដូចតែគេទុកចោលយើងគួរចូលនៅអត់ជុំស្អីគេសសហោះហ្នឹង ចុះឥឡូវយើងសម្រាប់ចូលអត់ចុះ អូយមិនគិតច្រើនទេចូលហ្មងអត់មានចម្រង អូយតែគេបោះបង់ចោលនេះសិតតែពេញពីងមកអូយមើលនេះគេវាក្បាលខ្មោចហ៎ អូយកន្លែងស្អីហ្នឹងសិតតែក្បាលខ្មោចសយយន់អញ្ចឹងហើយគេស្ងោស្អីគេក្លាប់ជើងនេះជុំស្អីគេសសហោះហ្នឹង អាអាអានេះខ្មោចតើឆាប់រត់ឡើងមកលើមកលឿន អូយចន់លើក៏គួរឲ្យខ្លាចដែរមើលសិតតែប្រហោងដើរយ៉ាត់ធ្លាក់ ជុំឲ្យខ្មោចឡើងមកតាមទៀតតើយើងឆាប់រត់ឡើងទៅលើទៀតអូយផ្ទះនេះប្រហោងធំៗច្រើនហ្មងណាដើរក្របួសយ៉ាធ្លាក់ អឺស្អីគេវីហ្នឹងពីសាសបែកមួយលោយនឹងក្រៅមើល ហើយជាគេនឹងសិតតែវិញ្ញាណតើយើងឆាប់រកផ្លូវចេញពីផ្ទះនេះលឿនតើមកចេញតាមដបូលទៅនេះអាស្របួសយ៉ាធ្លាក់ អូយខ្ពស់ហ่าតែយើងលោតចូលតាមណា នេះចូលមកតាមមកមកនេះមកឆាប់ចូលមកលឿនមកយ៉ាខ្មោចតាមតាន់ អូយទីលោទៅបាក់ជើងឯង តើយើងឆាប់រត់ទៅលឿនមិនភ្លាមមើលអីនេះទោះឲ្យមិនជាប់ទៀតថាយើងគួរទៅផ្លូវណាអូយមកផ្លាក់ឃើញសោះអត់ដឹងផ្លូវណាទៅទេនេះអាជួយណាគ្នាហឺហឺបតនាបាត់ហើយចំអូសង្ស័យតែរកផ្លូវទៅផ្ទះចោលឯងបាត់បាត់ហើយអូសំណាងហើយរកផ្លូវមកភូមិឃើញទៅផ្ទះមើលសិន